មកដឹងអំពីរឿងរ៉ាវនៅពីក្រោយសំណាយកំ plaign របស់តាសាក់ឡូគឺពពិញដោយភាពកំសត់តោកយ៉ាច្រើនរាប់មិនអស់បើនិយាយអំពីភាពយន្តកំ plock កំ plaign របស់ពួកបច្ចិមលោកអ្នកណាអ្នកណាក៏ស្គាល់តាសាក់ឡូដែរដែលជាតួកំ plaign ដ៏មានប្រជាប្រិយភាពមួយរូបដៃគាត់បានប្រើទេពកោសលដ៏ប៉ិនប្រសប់ក្នុងការសម្ដែងធ្វើឲ្យគេឯងសើចសប្បាយរីករាយប៉ុន្តែក្នុងជីវិតពិតប្រាកដជាក់ស្ដែងរបស់គាត់វិញมันគួរឲ្យរីករាយសោកសានដោយដាល់អ្វីលោកអ្នកឃើញនោះឡើយចង់ដឹងថានៅពីក្រោយឆាកសម្ដែងតើជីវិតពិតរបស់តួកំ plaign សាក់ឡូជួបនៅរឿងរ៉ាវកំសត់វេទនាយ៉ាងណាខ្លះនោះហើយលោកមានការតស៊ូជំនះនឹងតនកម្មព្រំលិខិតយ៉ាងដូចម្តេចខ្លះឥឡូវនេះសូមប្រិមិត្តមកតាមដានជាមួយនឹងជីវប្រវត្តិរបស់គាត់ដូចតទៅតាសាក់ឡូគឺជាឈ្មោះដែលប្រជាជនខ្មែរយើងហៅសំដៅលើតួកំ plaign មួយរូបនៅឯប្រទេសបច្ចិមលោកដែលបុគ្គលរូបនោះមានឈ្មោះជាផ្លូវការថា Charlie Spencer Chaplin Jr.ឬហៅខ្លីថា Charlie Chaplin ទារក Charlie ត្រូវបានប្រសូតឡើងនាថ្ងៃទី16ខែមេសាឆ្នាំ1889ក្នុងទីក្រុងឡុងចក្រភពអង់គ្លេសកាលពីកុមារ Charlie រស់នៅក្នុងគ្រួសារមួយដែលមានជីវភាពលំបាកយ៉ាប់យ៉ឺនខ្លាំងបំផុតខណៈឪពុកម្ដាយរបស់គេមានមុខរបរជាអ្នកចម្រៀងនិងជាតារាសម្ដែងនៅក្នុងសាលតន្ត្រីមួយគាត់បានកើតប៉ុន្មានឆ្នាំមិនទាន់ដឹងក្តីផងឪពុកម្ដាយរបស់គេក៏បានលែងលះគ្នាទាំងកំហឹងហើយម្ដាយរបស់ឆាលីគឺអ្នកស្រីហាណាបានទទួលបន្ទុកចិញ្ចឹមបីបាច់ឆាលីនិងបងប្រុសរបស់គេឈ្មោះថាស៊ីដនីទាំងស្ថានភាពយ៉ាប់យ៉ឺនខ្លាំងជាទីបំផុតក្រោយពេលដែលលែងលះជាមួយម្ដាយរបស់ឆាលីនិងស៊ីដនីឪពុករបស់ពួកគេមិនដែលខ្វល់ខ្វាយជួយផ្គត់ផ្គង់អ្វីបន្តិចណាសោះឡើយរីឯស្ត្រីហាណាក៏ខំត្រដរចិញ្ចឹមបីបាច់កូនទាំងពីរដោយមុខរបរដេប៉ាក់និងសំដែងនៅលើឆាកម្ដងម្កាលប៉ុន្តែជីវភាពបីអ្នកម្ដាយកូននេះមិនល្អប្រសើរនោះទេស្ថិតក្នុងវ័យកុមារភាពឆាលីគឺជាក្មេងដែលទន់ខ្សោយម្នាក់ហើយនៅពេលដែលឆាលីយំម្ដងម្ដាយរបស់គេតែងតែលួងលោមដោយឲ្យកូនប្រុសរបស់ខ្លួនមើលទៅសកម្មភាពមនុស្សម្នានៅខាងក្រៅបង្អួចហើយឲ្យឆាលីសំដែងនៅអ្វីទាំងនោះឡើងវិញដោយបញ្ចូលនៅទឹកមុខកំ plock កំ plain អ្នកស្រីហាណាតែងតែលួងលោមនិងបង្រៀនកូនកូនយ៉ាងដូចនេះជារឿយៗរហូតក្លាយជាទំលាប់របស់ឆាលីទៅហើយនិងក៏ជាផ្នែកមួយនៃទេពកោសលសំដែងពីក្មេងរបស់ពួកគេទៅថ្ងៃមុខ5ឆ្នាំក្រោយទៅសំណើចនិងទឹកភ្នែកបានកើតឡើងលីលំគ្នាវិលទៅវិលមកក្នុងខ្ទមរខិរខៈរបស់ស្ត្រីមេម៉ាយកំសត់កូនពីរមានថ្ងៃមួយនោះអ្នកស្រីហាណាបានទៅសម្ដែងនៅក្នុងឆាកតន្ត្រីមួយក្នុងទីក្រុងឡុងដោយនាំឆាលីទៅជាមួយផងដែរក្នុងពេលសម្ដែងនោះអ្នកស្រីហាណាក៏ស្រាប់តែដួលសន្លប់នៅលើឆាកនោះតែម្ដងឃើញដូច្នោះឆាលីដែលកាលនោះមានអាយុទើបតែ5ឆ្នាំក៏បានស្ទុះទៅបីត្រកងម្ដាយរបស់ខ្លួនឡើងហើយពឹងឲ្យគេឯងជួយនាំម្ដាយរបស់ខ្លួនទៅពេទ្យបងប្អូនអើយជួយម៉ាក់ខ្ញុំផង2ឆ្នាំក្រោយមកអ្នកស្រីហាណាក៏បានកើតមានជំងឺផ្លូវចិត្តខណៈឆាលីវិញមានតែអាយុ7ឆ្នាំប៉ុណ្ណោះហើយអ្នកស្រីក៏ត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យវិកលចរិតចំណែកកុមារឆាលីនិងបងប្រុសស៊ីដនីបន្ទាប់ពីម្ដាយត្រូវវិកលចរិតទៅហើយក៏បានបញ្ជូនទៅរស់នៅក្នុងមណ្ឌលកុមារកំព្រាមួយក្នុងសភាពក្មេងខ្ចីដូចនេះពួកគេចេះរៀនថែរក្សាគ្នាទៅវិញទៅមកប៉ុន្មានឆ្នាំក្រោយមកម្ដាយរបស់ឆាលីនិងស៊ីដនីត្រូវបានគេនាំចេញពីមន្ទីរពេទ្យនោះហើយពួកគេក៏បានរស់នៅជួបជុំគ្នាវិញម្ដងទៀតតែបានតែមួយរយៈពេលខ្លីប៉ុណ្ណោះដោយស៊ីដនីបានចាក់ចេញពីផ្ទះតែធ្វើជាអ្នកបើកកប៉ាល់ក្រោយមកគេក៏បានធ្វើជាអ្នកសម្ដែងនៅលើឆាកវិញចំណែកឆាលីដែលស្និទ្ធស្នាលជាមួយបងប្រុសរបស់គេបំផុតនោះក្រោយមកក៏បានដើរតាមផ្លូវចាស់របស់បងប្រុសលោកដែរនៅពេលដែលឆាលីអាយុបាន9ឆ្នាំ
គេមានឱកាសបង្ហាញនៅការសម្ដែងជាលើកដំបូងនៅលើឆាកមួយដែលហៅថា The Egg Lancaster Lane ដែលជាកម្មសិទ្ធិរបស់ប្តីប្រពន្ធចិត្តធរ2នាក់2ឆ្នាំក្រោយមកស៊ីដនីបានជួយឆាលីឲ្យដើរជាតួឆ្មាំកំប្លែងមួយរូបនៅក្នុងការសម្ដែងរឿង Cinderella វាសនារបស់ពួកគេទាំងពីរក៏បានលូតខ្ពស់យ៉ាងត្រដែតខណៈឆាលីក៏បានទទួលនូវភាពល្បីល្បាញសុខសាយចំពោះការសម្ដែងនេះភាពល្បីល្បាញបំផុតរបស់ឆាលីគឺនៅក្នុងឆ្នាំ1903ពេលដែលគេបានសម្ដែងជាតួអង្គបេលីជាក្មេងអ្នករត់កាសែតនៅ Sherlock Holmes លោកបានសម្ដែងរបៀបនេះអស់រយៈពេល3ឆ្នាំហើយបានទទួលការកោតសរសើរមិនដាច់ពីមាត់ពីសំណាក់ទស្សនិកជននៅអង់គ្លេសចាប់តាំងតែពីពេលនោះមកឆាលីក៏បានធ្វើដំណើរជាមួយនឹងក្រុមសម្ដែងអស់មួយរយៈនៅគ្រានោះដែរម្ដាយរបស់ឆាលីក៏បានធ្លាក់ខ្លួនឈឺជាថ្មីម្ដងទៀតហើយត្រូវបញ្ជូនត្រឡប់ទៅមន្ទីរពេទ្យដើម្បីព្យាបាលជំងឺអស់រយៈពេល7ឆ្នាំពោលគឺរហូតដល់ឆាលីមានអាយុ16ឆ្នាំហើយគេតែងតែរៀនថែរក្សាសុខភាពដោយខ្លួនឯងការងារបន្ទាប់របស់ឆាលីគឺការសម្ដែងសៀកនៅព្រះរាជវាំងដែលមានឈ្មោះថាខាសេពេលនោះស៊ីដនីគឺជាអ្នកសម្ដែងមួយរូបនៅក្នុងក្រុមហ៊ុនកំប្លែងស្ងួត Fried Gano Fun Factory រីឯឆាលីក៏បានចូលរួមសម្ដែងជាមួយតួអង្គថ្លុកមួយរូបផងដែរដោយសារតែបងប្រុសរបស់លោកជួយជ្រោមជ្រែងឆាលីក៏បានក្លាយជាអ្នកសម្ដែងសៀកកំប្លែងមួយរូបហើយគេធ្វើដំណើរជាក្រុមទៅសម្ដែងនៅសហរដ្ឋអាមេរិកជាលើកដំបូងក្នុងជីវិតព្រមទាំងទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ខ្សែភាពយន្តដំបូងរបស់ឆាលីគឺរឿងកំប្លែងដែលមានចំណងជើងថា Making a Living ហើយបានបញ្ចាំងនៅឆ្នាំ1914ចំពោះប្រាក់កម្រៃឆាលីទទួលបាន150ដុល្លារក្នុងមួយសប្តាហ៍ហើយលោកក៏បានក្លាយទៅជាបុគ្គលដ៏ជោគជ័យមួយរូបមិនយូរប៉ុន្មានឆាលីក៏ក្លាយទៅជាតម្រូវការដ៏សំខាន់សម្រាប់ផលិតករដទៃទៀតខ្សែភាពយន្តទី2របស់ឆាលីគឺតម្រូវឲ្យលោកដើរតួជាអ្នកសំទានភាពយន្តនោះមានចំណងជើងថា Kid Autorus at Vinay សម្លៀកបំពាក់ដែលលោកស្លៀកពាក់គឺខោអាវដាច់រយេរយ៉ៃមួកជ្រុងអាវចង្អៀតនិងស្បែកជើងដ៏ធំមួយគូគឺជារបស់របរដែលប្រមូលពីក្នុងទូព្យួរខោអាវរបស់លោកបុកមាត់ដ៏តូចដោះឡើងជាសញ្ញាធ្វើឲ្យគេស្គាល់លោកច្រើនថាជាតារាកំប្លែងមួយរូបមានខ្សែភាពយន្តជាច្រើនទៀតដែលធ្វើឲ្យលោកឆាលីកាន់តែមានភាពល្បីល្បាញនៅឆ្នាំ1915លោកបានចុះកិច្ចសន្យាជាមួយនឹងផលិតកម្ម Ensasnet Studio ពេលនោះដែរលោកបានបង្កើនជំនាញផលិតខ្សែភាពយន្តរបស់លោកនឹងបានសម្ដែងជាតួអង្គគ្រប់បែបយ៉ាងខ្សែភាពយន្តជាច្រើនដែលលោកបានសម្ដែងក្នុងផលិតកម្មនេះមានដូចជា The His New Job រឿង A Chitney Explosion រឿង The Trap រឿង A Night in a Show និងរឿង The Immigrant មួយឆ្នាំក្រោយមកកិច្ចសន្យារបស់លោកក៏ផុតកុងត្រារួចបានចុះកិច្ចសន្យាសារជាថ្មីមួយទៀតជាមួយផលិតកម្ម Mutual Film Corporationរឿងកំប្លែងចំនួន12ហើយត្រូវបានផលិតនៅទីនោះនៅក្នុងផលិតកម្មនេះគេបានផ្ដល់សិទ្ធិឲ្យឆាលីនិពន្ធរឿងដោយសេរីហើយភាពយន្តទាំងនោះបានក្លាយទៅជារឿងកំប្លែងមានប្រជាប្រិយភាពបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្សែភាពយន្តនោះជាពេលដែលឆាលីរីករាយបំផុតក្នុងឆាកជីវិតក្រោយជោគជ័យហើយជោគជ័យទៀតទៅលើវិស័យសិល្បៈនេះនៅក្នុងឆ្នាំ1918ឆាលីក៏បានរៀបការជាមួយនារីវ័យក្មេងម្នាក់ដែលមានឈ្មោះថាមីលរ៉េតហារីនៅឆ្នាំ1919ជីវិតគ្រួសាររបស់ឆាលីហាក់មានភាពរីករាយផងលាយឡំនឹងទុក្ខសោកសង្រេងផងខណៈប្រពន្ធរបស់លោកគឺអ្នកស្រីមីលរ៉េតបង្កើតបានកូនប្រុសម្នាក់ប៉ុន្តែជាអកុសលទើបតែកើតបាន3ថ្ងៃទារកនោះក៏បានស្លាប់ទៅវិញរីឯឆាលីវិញក៏កាន់តែមមាញឹកក្នុងការងារប្រចាំថ្ងៃដែរធ្វើឲ្យលោកកាន់តែគ្មានពេលទំនេរសម្រាប់ភរិយារបស់ខ្លួនក្រោយមកអ្នកទាំងពីរក៏បានលែងលះគ្នាទាំងក្តីជូរចត់រីឯឆាលីក៏បានចាកចេញពីសហរដ្ឋអាមេរិកធ្វើដំណើរទៅកាន់អឺរ៉ុបវិញ
នៅទឹកដីអឺរ៉ុបលោកបានទទួលការស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់អ្នកគាំទ្រយ៉ាងច្រើនកុះករហើយក្រោយមកទៀតលោកបាននាំអ្នកម្ដាយរបស់លោកត្រឡប់ទៅសហរដ្ឋអាមេរិកវិញដើម្បីព្យាបាលជំងឺរបស់គេបន្ទាប់មកលោកក៏បានធ្វើការលើវិស័យភាពយន្តខ្នាតវែងមួយចំនួនវិញម្ដងនៅឆ្នាំ1928ឆាលីបានទទួលនៅមហាកិត្តិយសដ៏ធំធេងគឺពានរង្វាន់អូស្ការសម្រាប់ស្នាដៃរបស់លោកក្នុងនាមជាអ្នកដឹកនាំអ្នកសម្ដែងនិងផលិតករមួយរូបប៉ុន្តែភាពយន្តល្បីល្បាញនោះបានក្លាយទៅជាព័ត៌មានគួរឲ្យរន្ធត់ទៅវិញព្រោះអ្នកម្ដាយជាទីស្រឡាញ់របស់លោកបានទទួលអនិច្ចកម្មទៅនៅឆ្នាំនោះសម្រាប់ឆាលីទោះបីជាជួបនៅរឿងរ៉ាវឈឺចាប់យ៉ាងណាក៏លោកនៅតែបន្តស្មារតីធ្វើការជាបន្តទៀតពីដើមឡើយខ្សែភាពយន្តរបស់លោកគឺជាប្រភេទភាពយន្តគ្មានសំឡេងប៉ុន្តែលើកនេះលោកបានបញ្ចេញស្នាដៃផលិតខ្សែភាពយន្តមានសំឡេងម្ដងដែលរឿងដំបូងគឺរឿង City Light ដែលមានបញ្ចូលតន្ត្រីផងដែររឿង City Light នេះជារឿងកំប្លែងបុរាណមួយដែលឈុតចុងក្រោយរបស់វាត្រូវបានគេកត់ត្រានៅក្នុងប្រវត្តិសាស្ត្រភាពយន្តថាជាការសម្ដែងដ៏អស្ចារ្យបំផុតនៅលើកញ្ចក់ទូរទស្សន៍បន្ទាប់ពីការងារនេះលោកបានឈប់សម្រាកពីការផលិតភាពយន្តប្រមាណ2ឆ្នាំហើយនាកំឡុងពេលនោះលោកបានជួបជាមួយតារាសម្ដែងមួយរូបគឺនាងផូឡេតហ្គូដាតហើយក៏មានចំណងស្នេហាជាមួយគ្នាក្រោយមកអ្នកទាំងពីរក៏បានរៀបការជាមួយគ្នាយ៉ាងអាចកំបាំងលួចលាក់ក្រោយមកទៀតលោកបានបន្តផលិតភាពយន្តដ៏ល្បីមួយទៀតគឺរឿង The Great Dictator ដែលនិយាយអំពីជីវិតរបស់មេដឹកនាំអាល្លឺម៉ង់ Adolf Hitler ដោយលោកជាអ្នកដើរតួ Hitler ផ្ទាល់ខ្លួនឯងនៅពេលចាក់បញ្ចាំងនៅឆ្នាំ1940រឿងនេះក៏ទទួលបានភាពល្បីល្បាញពាសពេញពិភពលោកដោយសម័យស្ថិតក្នុងវិបត្តិសង្គ្រាមលោកលើកទី2ហើយរដ្ឋាភិបាលសហរដ្ឋអាមេរិកបានតម្រូវឲ្យឆាលីបរិច្ចាគទ្រព្យសម្បត្តិជាច្រើនប៉ុន្តែលោកក៏មានការជំទាស់ផងដែរហើយលោកបាននិយាយដែរបើកចំហអំពីទស្សនៈរបស់លោករដ្ឋាភិបាលសហរដ្ឋអាមេរិកបានបញ្ជាឲ្យគេតាមដានលោកយ៉ាងស្អិតរមួតដោយសង្ស័យថាលោកជាជនក្បត់ជាតិពិសេសនៅពេលដែលឆាលីនិយាយថាលោកខ្លួនឯងជាប្រជាជនអង់គ្លេសហើយបដិសេធមិនព្រមទទួលយកសញ្ជាតិអាមេរិកនោះឡើយនៅឆ្នាំ1942ប្រពន្ធទី2របស់ឆាលីគឺនាងផូឡេតបានលែងលះជាមួយលោកក្រោយមកទៀតឆាលីបានចាប់ចិត្តជាមួយនារីវ័យក្មេងម្នាក់ទៀតគឺនាងអូណាអូណែលដែលនាងគឺជាកូនស្រីរបស់អ្នកនិពន្ធល្ខោនម្នាក់ឪពុកខាងស្រីមិនពេញចិត្តឲ្យអ្នកទាំងពីរស្រឡាញ់គ្នានោះទេប៉ុន្តែទោះបីជាយ៉ាងនេះក្តីឆាលីនិងអូណានៅតែជំនះតាមស្រឡាញ់ស្ម័គ្រស្មោះនឹងគ្នារហូតដល់ទីបញ្ចប់នៅឆ្នាំ1946ប្តីប្រពន្ធទាំងពីរនេះបង្កើតបានកូនប្រុសម្នាក់ដោយដាក់ឈ្មោះថា Michael ក្រោយមកអ្នកទាំងពីរក៏បង្កើតបានកូនប្រុសស្រី7នាក់ថែមទៀតនៅក្នុងជីវិតរបស់ឆាលីមានភាពយន្តមួយដែលគាត់គិតថាជារឿងដែលល្អឥតខ្ចោះជាងគេក្នុងចំណោមរឿងល្បីៗរបស់លោកគឺរឿងឡាមឡៃប៉ុន្តែបើជាគ្មានមនុស្សទស្សនាច្រើនទៅវិញនេះក៏ព្រោះតែមានពាក្យចចាមអារ៉ាមថាឆាលីគឺជាពួកកុម្មុយនីសដែលពួកសម្ព័ន្ធមិត្តមិនពេញចិត្តនឹងភាពយន្តនេះនោះឡើយហេតុនេះហើយទើបលោកលែងដាក់បញ្ចាំងរឿងនៅទីក្រុង Los Angeles រដ្ឋ California នៅឆ្នាំ1953ឆាលីបានចេញពីសហរដ្ឋអាមេរិកទៅដើរកំសាន្តនៅអង់គ្លេសប៉ុន្តែនៅពេលលោកចង់ត្រឡប់ទៅអាមេរិកវិញគេបែរជាមិនអនុញ្ញាតឲ្យលោកចូលក្នុងប្រទេសវិញឡើយលោកក៏បាននាំក្រុមគ្រួសារទៅកាន់ប្រទេសស្វីសហើយបានរស់នៅទីនោះអស់កាលយ៉ាងយូរមួយឆ្នាំក្រោយមកឆាលីបានទទួលពានរង្វាន់ក្រុមប្រឹក្សាសន្តិភាពពិភពលោកបន្ទាប់មកលោកក៏បានចាប់ផ្ដើមផលិតភាពយន្តថ្មីថ្មីទៀតឆាលីមានវ័យកាន់តែចាស់ទៅចាស់ទៅហើយល្បឿននៃការផលិតភាពយន្តរបស់លោកក៏ធ្លាក់ចុះដែរឆាលីបានចាប់ផ្ដើមកែសម្រួលភាពយន្តចាស់ចាស់របស់លោកឡើងវិញហើយបញ្ចូលតន្ត្រីទៅក្នុងភាពយន្តទាំងនោះទៀតផងនៅឆ្នាំ1964លោកបានសរសេរអំពីជីវប្រវត្តិរបស់ខ្លួនហើយដាក់ចំណងជើងថា My Autobiography នៅឆ្នាំបន្ទាប់បងប្រុសរបស់លោកគឺស៊ីដនី
ក៏បានទទួលមរណភាពហើយលោកពិតជាមានការសោកសង្រេងយ៉ាងខ្លាំងស៊ីដនីជាបងប្រុសដ៏ល្អម្នាក់ហើយក៏ជាអ្នកគ្រប់គ្រងការរកស៊ីនិងជាដៃគូរកស៊ីយូរឆ្នាំមកហើយប៉ុន្តែថ្មីបើលោកសោកសង្រេងយ៉ាងណាក៏ដោយក៏លោកនៅតែបន្តធ្វើកិច្ចការរបស់លោកដដែលដោយបានផលិតភាពយន្តចុងក្រោយរបស់ខ្លួនដែលមានចំណងជើងថា A Contest in Hong Kong ក្នុងរឿងនេះលោកមិនមែនសម្ដែងជាតួឯកទេគឺគ្រាន់តែដើរជាតួកម្មករមួយឈុតខ្លីប៉ុណ្ណោះនៅឆ្នាំ1972 Charlie បានត្រឡប់ទៅសហរដ្ឋអាមេរិកវិញដើម្បីទទួលពានរង្វាន់ភាពជោគជ័យនៃជីវិតខណៈប្រជាជនទាំងអស់គ្នាបានសុំការអភ័យទោសចំពោះលោកនៅឆ្នាំបន្ទាប់លោកបាននិពន្ធសៀវភៅមួយក្បាលទៀតក្រោមចំណងជើងថា My Life in Picture នៅឆ្នាំ1975លោកបានទទួលការសរសើរជាមហាកិត្តិយសពីសំណាក់ព្រះមហាក្សត្រិយានីអេលីសាបេតទី2របស់ចក្រភពអង់គ្លេសហើយបានទទួលនៅគោរមងារជា The Charles Spender Chaplin នៅឆ្នាំ1977 Charlie សល់តែដង្ហើមចុងក្រោយនៅលើក្រេហើយក៏បានទទួលអនិច្ចកម្មនាឆ្នាំនោះទៅអ្នកគ្រប់គ្រងរាប់រយលានអ្នកបានចូលរួមកាន់ទុកចំពោះមរណភាពរបស់តារាកំប្លែងដ៏ល្បីល្បាញបំផុតនៅលើពិភពលោកភាពអស់សំណើចរបស់លោកគឺសុទ្ធតែបានមកពីជីវិតដ៏តោកយ៉ាករបស់លោកដែលនាំឲ្យពលពាកថាដើម្បីបង្កើតសំណើចដ៏ពិតប្រាកដនោះអ្នកត្រូវតែចេះបំលែងភាពឈឺចាប់ទាំងឡាយរបស់អ្នកហើយសម្ដែងរាល់សកម្មភាពទាំងនោះឲ្យចេញជាសំណើចមកសូមជម្រាបថានាពេលបច្ចុប្បន្នវីដេអូភាពយន្តរបស់ Charlie បាននឹងកំពុងតាក់ទាញការទស្សនាយ៉ាងច្រើននៅលើបណ្ដាញសង្គមសម័យទំនើបនេះខណៈភាពយន្តភាគច្រើនសុទ្ធតែធ្វើឲ្យអ្នកទស្សនាបន្លឺនៅសំណើចសើចឡើងយ៉ាងក្អាកក្អាយទាំងដែលលោកលែងបានស្ដាប់ការកោតសរសើរនិងសំណើចទាំងអស់នេះតទៅទៀតហើយ